បាទសួស្តីបងប្អូនទាំងគ្នាខ្ញុំធ្វើវីដេអូមួយទាក់ទងនឹងខ្វាញ់បាទឥឡូវខ្ញុំចង់ទិញវាទិញខ្វាញ់បាទតែឥឡូវខ្ញុំទិញខ្វាញ់នេះវិញខ្ញុំទិញបនបាទបនវាមុន003ដង75មុនតម្លៃវាថ្លៃឥឡូវតម្លៃវាធ្លាក់ខ្លាំងបាទឥឡូវវាសល់04ដង101បាទនេះគឺខ្ញុំមើលទៅលើ trend នឹងវាអាចឡើងបន្តិចបាទនេះគឺសញ្ញា trend ដែលវាត្រូវឡើងបាទខ្ញុំយកខ្សែ EMA បាទយកមកបង្ហាញបាទនេះខ្សែ EMA ខាងលើនេះហើយខ្សែនៅខាងក្រោមនេះគឺជាខ្សែមួយនៅក្នុងនេះបាទ KDJ បាទខ្ញុំមើលតម្រងនៅក្នុងនេះវាអាចឡើងវិញបាទអញ្ចឹងវាឡើងនៅក្នុងចំណុចនេះបាទឥឡូវខ្ញុំគូតារាងមួយបង្ហាញបងប្អូនបាទអញ្ចឹងវាអាចឡើងវិញបាទវាអាចឡើងវិញបាទនេះអញ្ចឹងវាអាចឡើងលើវិញដូច្នេះខ្ញុំនឹងទិញវាបាទដើម្បីចូលអឺនបាទអញ្ចឹងបើសិនបងប្អូនកុំទិញទុកហូរចោលហូរនៅបតចោលអីបាទគួរតែទិញវាបាទទិញវានៅរុញវាចូលអឺនមកបាទរុញវាចូលអឺនមកអញ្ចឹងហើយដែលយើងអាចរកចំណេញបានគ្រាប់ទៀតបាទស្ដាយយើងស្ដាយពីយើងចូលកន្លែង sport ហ្នឹងគឺយើងខាតច្រើនអញ្ចឹងដូច្នេះបងប្អូនត្រូវចូលកន្លែងearn បាទដូច្នេះឥឡូវខ្ញុំចូលកន្លែង trade ខ្ញុំចូលកន្លែង trade បាទចូលកន្លែង trade មិញខ្ញុំបង្ហាញតារាងទៅលើបងប្អូនឲ្យដឹងហើយតារាងបាទចូលមើលតារាងវាមកអញ្ចឹងខ្សែខាងលើនេះគឺខ្សែ EMA ហើយខ្សែខាងក្រោម KDJ បាទអញ្ចឹងខ្ញុំមើលលើខ្សែKDJ នេះវាអាចតម្រុយឡើងវិញបាទអញ្ចឹងក្នុងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងសម្រាប់បងប្អូនអរគ្នាបាទនៅគេអរគុណច្រើនបាយបាយអរគុណបាទ